lên người anh mồm. Sao mà chẳng phải đặt được lỗi như thế này. Rồi mặt mày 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 nên thằng làm ơi, ơi đặt cam bao tôi xin tao làm mồi, tao ra, tao đi đang mang rồi, vâng, tao ra, tao ra, quân, phần nào, quân đây, phản lưng bao giờ, đừng bỏ xuống, anh thấy cái quân kia, quân to, quân tai. Mike.
អងឯអាក្រហមនឹងប្រើសាំងសូវីមិចអូអោហកកៅក្រហមទៅពេលអូនគេទៅមកថារបានហើយចាញ់កន្លងទៅពេលអូណាប់គួយដាក់ទៅមកយើងនោះណាគួយណាដកចូលពីបៃដៅសែមួយបងសែមួយយកចូលទៅបាយផែកយកបងជួយមួយណាបាយមួយណាចូលផែកអឺដល់បងបាក់សេអត់ទេណាស់ណាស់ទៅវាយទៅណាស់មកអាយកប៉ុណ្ណឹងបច្ចណាខ្ញុំផឹកអាយមកប៉ុណ្ណឹងឈ្នះមកចូលចូលចូលបងចូលចូលតែគេបាយយកងងចាថាហើយចាំចាក់ទៅយកមកអត់ណាស់ទៅនេះចុះបៃស្មាយកមកអត់ទៅដល់ទីនោះមកស្អីទៅណាមកតើវាខាងគេខាងឯងមែនអូនអាយវិញគួយលេខការលេខការដល់ឡើងមកទៅខាងទៅតោះទីដល់តាមអាចមកវិញទីស្វាយទីពុកដើមអូនមកឃើញអានេះចាំងបីមើលទៅណាទីតាមណាហេអត់ដាក់លុយអូយដាក់លុយទៅរបស់សាសនាហ្នឹងឥឡូវគាត់ពាក់ណាគាត់អាប់400បងមិនស្អី400បាក់លុយបងខ្ញុំមិនមាននេះគាត់ហូបមិនមានទេចុះ4បៃទៅបានទៅលើខំកបោអូយអាបងឯងអត់ពាក់ជើងទៀតឡាមួយខំដាក់អត់ដល់ទៅដាក់ខាងនេះមកដាក់ខាងមួយចាក់ជ្រុលចាក់ជ្រុលហើយបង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 ត្រូវបងបោកចាក់ហើយមានណៃដល់អើហេមិនស្អាតទេអូអត់ស្អាតស្អាតទេរហងបាយហើយហើយបាយបាយជ្រោមកាក់ទីបានបាយបាយទៅដែរបាក់បានបាក់ទៅតបវាបាបាក់ទៅបាយចែងហើយហើយແມ່ມັນລົງຫາມັນໄປດາມັນແມ່ປາສັກທີ່ຢູ່ນີ້ປາບາງຈອກອັດຕະຄວາເພິປາມັນມີຢູ່ໃດເດີ້ປາໃຫ້ມີຫັ້ນບໍ່ເດີ້ລະປໍເລ
ตรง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 ខ្ញុំជឿថាត្រាកែផាត់ផាត់អូចាំចាំអាគីក៏មកទៅបើវាចេះបោះរំយើឡើងសរោបោះណាបោះឌូបាទបាទមក1-3ទៅហើយបានណាก็น้องจะใจจังเลยไอ้กระตักចូលទៀតមកទៀតមកបនទៀតចាញ់មកគូមុនអស់ម៉ានបនបនតោះឈៀមអោបោណែទីដល់ទីទីទីកាជីឆ្លងទៅលងទឹកទៀតឡើយបាក់ទូលឡើយតាមខ្លាតែបាក់ឆ្លាមក5000គួយអញនិយាយប្រាំ5000ដបកាមេរ៉ាមិនច្រឡំរងតែខ្លួនឯងវិញយកកាមេរ៉ាអានេះមិននៅតិចបាទដូចអាហ្នឹងអាលីងហ្នឹងឯងក្រត់មកដែរតែបាំងយករងសាក់ជាប់ឡើយលោតទៅដល់កំរូម៉េងមើលហើយអូនកាយទៅមកយ៉ាងឡងហ្នឹងមកវិញអើយទៅអូនវាយលេងពីខ្មៅអ្ហ៎ហើយបញ្ញាមិនអត់ឡូតាមមកតិចហ្នឹងអានេះមកអាចចាំមិនទៅមើលចាំមិនដឹងចេះយកអីគេរុំមកគាត់អត់នឹងវាយតែមិនអីឡើយពួកគេឈ្មោះអត់ទេខ្ញុំដោះឈ្មោះតែខ្ញុំទៅប្រាប់នៅដោះឈ្មោះមិនដាក់ឈ្មោះចាញ់ទៀតមកចូលទៀតមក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 ទៀតម
อีกปากปุ๊บเฮ้ยនៅចាញ់បងអើយនៅចាញ់នៅចាញ់ទៅវល់ទៅចុកគឺរត់តាគឺរត់គឺរត់អត់រត់រត់ទៅរអីអីដល់តាក់លិនជឺរត់ចាញ់មិនបានអីអត់អត់ទេបងថ្ងៃនេះអត់បានអត់បានលេងអត់បានលេងបងថ្ងៃនេះអត់បានលេងទេបងអធិស្ឋានថ្ងៃនេះអត់បានលេងបង400ចាំគេឡើង800ដូតែធ្វើពងមកតាមួយថ្ងៃនេះពងមកបាយអាខ្ញុំរៀងស្អាតជាងហើយលេងល្អជាងបងកាប់ស្អីនេះខ្ញុំខំមិនបាល់ទេខ្ញុំមិនដាក់នៅយូរឡើយដាច់បាល់ចាំដល់ហើយដល់ចាញ់លេងដល់ខ្ញុំឯងបងឲ្យខ្ញុំស្អាតជាងទៀតបងឡងមកឡងមកអូចោលចោលចោលមានតែគេលេងបុកសអាចមកណែមកអូយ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 អាឡូតាមចោលខាងទៀងតែគាត់អីចាំទៀវិញផងទៀទៀរបស់នេះអត់ចាំបាទអូតាតាតាក្រោយអីរេណាមើលមើលមួយបួនអត់ទេក្រុមនេះប៉ុណ្ណាអ
មួយមួនទៅមួយមួនណាមួយមួនទៅអឺមកតែតែមិនទូចវិញចាក់ដល់ឯ2បាត់ហើយខ្ញុំតាំងជុំពួកនេះទៅបងខាងចូលតាំងជុំនេះនឹងពួកវាស្ញាំខាងនោះតាំងដែរវៃនៅ online ដល់ online ទៅនឹងគាត់ខំប្រឹងដាក់ចូលបាទរៀបរយលំអិតយ៉ាងហ្នឹងដាក់ដាក់បាយមកហើយព្រៃនីដល់ព្រៃនីមានក្រមាទៅអត់ទេទៅ6 9ដល់ចាចាដាក់គាត់បានអត់ចេះបោះត្រចះត្រាត្រាត្រាយើងនៅបោះវាមួយនេះថាហើយហើយទៅសងសឹកដល់ទឹកដីស្មាត់ចូលមកតំមកឲ្យលៀន300 500ខ្លាចជួយទៅបើអត់ជួយមកឲ្យខ្ញុំជួយតិចមុនខ្ញុំបលិចទឹកម្ដងខ្ញុំលងទឹកម្ដងទៅជួយបាទជួយទៅតាមតាមចូលលេងចាញ់ណាចូលចូលចូលដូមិនលូនបាទមិនមុន3ណាត់ឆ្វេងចាញ់4មិនកូនគូលេខ3តែមិនណាគេទៀតមិនមិនកូនគូបាទបាទឯងជឿនទៅស្ទូកែវនេះជឿនសែងសែងមានគូពិសេសបងណាអាញ៉ានេះបលូតចុះក្រមបានតិចបានណាមួយខាតជាមូលហើយអាចច្បាស់តារាវាយកាញ់ពីនៅនេះចុះបាល់កាន់តែតែតែមានកងគោលេខ3បងប៉ះមួយជឿនស្ពឺហើយតកែវគូនឹងទំលេងមកសាច់ទេបងគូនឹងទំលេងមកសាច់ហ្នឹងទេបងសាច់ចូលមានគូសាច់សាច់ទៅមួយបាល់ដាក់បោះហ្នឹងអ
ngoài tròn. Bay thông đúng không? Bay thông. Lại đang bay thông đúng không? Bay thông rồi. Đâu? Bơ bay đâu? Sạch bay đi chạy. Trời, siêu. Ôm đóng. Tôi rồi. Ông vừa. Cái con bò tôi rồi. Đọc à? Đọc à? Nhất. Mình có mà hạt dưỡng đây. Mình có mà hạt dưỡng đây. Tôi chỉ thấy bằng mấy chi à? Đặc biệt là ác cùng. Không nên. Chê à? Ôi, bên đây! Bên đây à? Bên đây ơi! Mày cà thăm đông! Bên đây! Tại mà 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 chị lúc rồi lúc rồi bắt lúc rồi 3 đồng nhưng cái bắt 3 đồng Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Trên tôi cũng chậm chậm đó nó bọn thằng cô đang như là đó mấy đi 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 chụp ba tí à thằng buồn chứ nè bông thằng buồn chứ nè bye bye bông giật nhung bật lại anh giật ờ anh